អរុនសួស្តីលោកលោកស្រីអ្នកនាងកញ្ញាលោកលូនីងកំពុងស្ដាប់វិទ្យុប្រាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយវ៉ាសំណប់ មន្ត្រីសិទ្ធិមនុស្សដែលត្រូវសន្តិសុខវិយត្រូវតុលាការកោះហៅទៅបំភ្លឺក្នុងនាមជាជនសង្ស័យលោករងឈុនសមាជិកគូចបនិងលាឈប់ប្រសិនបើគណៈបក្សប្រជាជនត្រូវបានគេរំលែងមែនព្រះរាជអាជ្ញាខេត្តកំពតសម្រេចចោទប្រកាន់សកម្មជនបកអលីភី 13នាក់ក្នុងរឿងចំនួនដីធ្លីវិបត្តិនយោបាយនៅរូម៉ានីលោកប្រធានាធិបតីស្នើឲ្យលោកនាយករដ្ឋមន្ត្រីលាចុះពីតំណែងវត្តមានដល់ជំរុញចម្រាស់របស់ជនក្នុងសិក្ខាសាលាវិជាសាស្ត្រនៅទីក
លោកអំសំអាតប្រធានផ្នែកឃ្លាំមើលនិងការពីសិទ្ធិមនុស្សនៃអង្គការលីកាដូនិងលោកច័ន្ទពុទ្ធិសាតំណាងសហគមន៍បង្កកត្រូវចូលទៅបំភ្លឺនៅក្នុងតុលាការក្រុងភ្នំពេញតាមដីកាកោះហៅដើម្បីបំភ្លឺតេតតងទៅនឹងអំពើហិង្សាកាលពីថ្ងៃទី10ខែតុលាឆ្នាំ2016លោកអំសំអាតនិងលោកច័ន្ទពុទ្ធិសាដែលពេលនោះត្រូវបានគេមើលឃើញថាជាត្រូវបានក្រុមសន្តិសុខវាយដំយ៉ាងកំរោលនោះត្រូវបានតុលាការកោះហៅក្នុងនាមជាជនសង្ស័យទៅវិញយើង
ដែលបានធ្វើការបង្ហាញខ្លួនជាមួយនឹងក្រុមអ្នកដង្ហែនៅពេលនោះលោកអំសំអាតបានទៅចូលរួមក្រុមមើលការដង្ហែក្បួនក្នុងទិវាសិទ្ធិលំនៅឋានពិភពលោករីឯលោកច័ន្ទពុទ្ធិសៈវិញបានទៅថតសកម្មភាពនៃព្រឹត្តិការណ៍នោះ គឺនៅពេលដែលក្រុមសន្តិសុខខណ្ឌនុនពេញជាច្រើនអ្នកកំពុងប្រជុំមុខជាមួយនឹងក្រុមអ្នកដង្ហែក្បួននោះហើយក្រុមសន្តិសុខមួយក្រុមបានប្រួតគ្នាវាទៅលើលោកអំសំអាតនិងលោកច័ន្ទពុទ្ធិសៈទាំងកំរោលតែម្ដងដែលបណ្ដាលឲ្យរងរបួសហើមប៉ោងមួយមាត់នេះក៏តែអ្នកចូលរួមដង្ហែក្បួនជួយខាត់ផងកុំអីមិនដឹងជាយ៉ាងណានោះទេ ភ្លាមៗនោះលោកអំសំអាតក៏បានដាក់ពាក្យប្តឹងនៅប៉ុស្តិ៍នគរបាលមូលដ្ឋានដែរដើម្បីស្វែងរកយុត្តិធម៌បន្ទាប់ពីស្ងាត់ឈឹងមួយរយៈសំណុំរឿងហិង្សានេះក៏បានទៅដល់ដៃតុលាការហើយនៅថ្ងៃទី20ខែមករាកន្លងទៅតុលាការក៏បានចេញដីកាកោះហៅអ្នកទាំងពីរចូលទៅតុលាការនៅរសៀលថ្ងៃទី8កុម្ភៈដែលនេះអាចចាត់ទុកថាជាក្តីសង្ឃឹមមួយសម្រាប់ជនរងគ្រោះតែមានឯណាការកោះហៅនេះគឺហៅទៅបំភ្លឺក្នុងនាមជាជនសង្ស័យប្រព្
ទេបន្ទាប់ពីត្រូវបានតុលាការក៏ហៅទៅបំភ្លឺក្នុងនាមជាជនសង្ស័យបែបនេះ ចំពោះអ្នកការពារសិទ្ធិមនុស្សដែលមានបទពិសោធន៍យូរឆ្នាំរងនេះវាគឺជារឿងដ៏អាម៉ាស់មួយដែលអាញាធិបតេយ្យដែលកសាងសំណុំរឿងនេះបានច្រាសដំណើររឿងដូចនេះទៅវិញដែលនេះនឹងធ្វើប៉ះពាល់ដល់រដ្ឋាភិបាលនិងស្ថាប័នសមត្ថកិច្ចលោកអំសំអាតក៏បានអំពាវនាវឲ្យសមត្ថកិច្ចពិនិត្យមើលសំណុំរឿងនេះឡើងវិញផងដែរចំណែកលោកថៅកំសាន្តនាយកអង្គការលីកាដូវិញបានចាត់ទុកការកោះហៅអ្នកទាំងពីរនេះក្នុងនាមជាជនសង្ស័យថាបង្ហាញពីភា
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់ប្រជាជនក្នុងការការពារសិទ្ធិមនុស្សនិងការបង្ការបទល្មើសនៅក្នុងប្រទេសកម្ពុជាបន្ទាប់បីជាហួចចិត្តនឹងការកោះហៅទៅបំភ្លឺក្នុងនាមជាជនសង្ស័យពីសំណាក់តុលាការយ៉ាងណាក៏ដោយក៏ទាំងលោកអំសំអាតនិងលោកចាន់ពុទ្ធិស័កសិទ្ធិអះអង្ថាពួកគេនឹងទៅកាន់តុលាការដើម្បីឆ្លើយបំភ្លឺតាមការកំណត់នៅរសៀលថ្ងៃទី8កុម្ភៈ តុលាការក្រុងភ្នំពេញគ្រងនឹងបើកសវនាការចំនួនជំរះលើសំណុំរឿងបាញ់សម្លាប់លោកបណ្ឌិតកែមលៃនៅថ្ងៃទី1ខែមីនាខាងមុខនេះនេះបើយោងតាមការជូនដំណឹងរបស់តុលាការក្រុងភ្នំពេញចុះថ្ងៃទី6ខែកុម្ភៈម្សិលមិញគូជំនិតជូនថាលោកបណ្ឌិតកែមលៃអ្នកវិភាគបញ្ហាសង្គមនៅនយោបាយដ៏ល្បីល្បាញត្រូវបានគេទៅកោបបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2018នៅក្នុងម៉ាត1នីស្ថានីយ៍ប្រេងឥន្ធនៈស្តុកនគរលោកស
ដែលត្រូវបានប៉ូលីសចាប់ខ្លួនភ្លាមៗជនុះត្រូវបានគេស្គាល់ឈ្មោះថាអឿតអាងហៅជួបសម្លាប់ដែលត្រូវបានតុលាការចោទប្រកាន់ពីបទចិត្តកម្មកិត្តិកម្មនិងការកាប់អាវុធដោយគ្មានការអនុញ្ញាត លោករងឈុនសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមួយរូបក្នុងចំណោមប្រាំបួនរូបបានសម្រេចបង្ហាញចំហប្រាប់អ្នកសារព័ត៌មានថាលោកនឹងលាលែងចេញពីសមាជិកកោជបោប្រសិនបើគណៈបក្សសង្គ្រោះជាតិត្រូវបានគេរំលាយការចេញមកអះអាងបែបនេះត្រូវបានលោកបញ្ជាក់ថាព្រោះតែលោកធ្លាប់បានសន្យាចំពោះមុខពលរដ្ឋថាបើលោកធ្វើជាអាជ្ញាកណ្ដាលមិនកើតលោកមិនអាចទុកឲ្យពលរដ្ឋគប់ដបទឹកសុទ្ធមកលើរូបលោកនោះទេលោករងឈុន ខ្ញុំបើសិនមានការរំលាយគណៈបក្សសង្គ្រោះជាតិណានោះខ្ញុំនឹង
ឈប់នោះប្រសិនបើគណៈបកសង្គ្រោះជាតិត្រូវបានរលាយមែនតើការលាជប់បាយដំណឹងជាការដាក់សម្ពាធទៅកោជបឬក៏ដាក់សម្ពាធទៅស្ថាប័នរដ្ឋាភិបាលណាផ្សេងទៀតតើការទៅមិនមែនជាការដាក់សម្ពាធឯទេនេះជាចំហរបស់ខ្ញុំពីព្រោះខ្ញុំមិនមិនចូលទៅអង្គុយដាក់សមាជិកកោជបនេះខ្ញុំបានធ្វើការផ្លាស់ញាជិតជាសាធារណៈហើយជាបុរដ្ឋតែងពួកគាត់ចងចាំថាខ្ញុំបានជម្រាបជាសាធារណៈថាបើខ្ញុំអង្គុយធ្វើការងារនៅទីនោះមិន ការហើយមើលទៅរកជិតពិធធជូនអពជាបរតអត់បានតែខ្ញុំនឹងលាចេញពីក៏ជួបបោះហើយពីព្រោះខ្ញុំធ្វើការធ្វើការដើម្បីអពជាបរតធ្វើបំរើអពជាបរតធ្វើទៅតាមអ្វីដែលកើតចំបានរបស់អពជាបរតហើយចឹងអពជាបរតគាត់ចង់ឃើញបើស្ទាត់ទាំងពីរហ្នឹងប្រកួតគ្នាហើយបើសិនជា នៅថ្ងៃអង្គារម្សិលមិញនេះតំណាងអយ្យការតុលាការដំបូងខេត្តកំពតបានសម្រេចចោទប្រកាន់ពីបទល្មើសចំពោះជនសង្ស័យចាក់ដើម្បីអ្នកជាសមាជិកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យទាក់ទងទៅនឹងករណីបំផ្លិចបំផ្លាញក្រុមសម្បត្តិឯកជននិងទ្រព្យសម្បត្តិសាធារណៈនៅក្នុងខេត្តកំពតក៏ប៉ុន្តែប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកខំវាសនាបានអះអាងថាការចោទប្រកាន់នេះគឺមិនត្រឹមត្រូវទេហើយគ្មានហេតុផលទន្ទឹ
ក្រោយពីការសាកសួរអស់ពេញមួយថ្ងៃម្សិលមិញតំណាងអយ្យការខេត្តកំពតគឺបរិយអញ្ញារងលោកខាន់សុផលបានសម្រេចចោទប្រកាន់ជនសង្ស័យទាំង13នាក់នោះចំនួន2បទល្មើសគឺករណីធ្វើឲ្យខូចខាតដល់ចេតនាទ្រព្យសម្បត្តិឯកជននិងការប៉ះពាល់ទ្រព្យសម្បត្តិសាធារណៈហើយថ្ងៃនេះចៅក្រមស៊ើបកំពុងតែបើកការស៊ើបសួរបន្តទៀតមុននឹងឈានទៅដល់ការសម្រេចឃុំខ្លួននិងបញ្ជូនទៅជំនុំជម្រះឬក៏សម្រេចលើកលែងការចោទប្រកាន់ ចំពោះការសម្រេចចាត់ប្រកាន់សមាជិកគាំទ្ររបស់ខ្លួនយ៉ាងដូចនេះលោកខឹមវាសនាបានអះអាងដាច់អហង្ការថាមិនត្រឹមត្រូវទេថ្លែងប្រាប់វិទ្យុបរាងអេស-អេហ្វ-វីប្រមុខប៉ាអិលឌីភីរូបនេះវេជ្ជញ្ញថាទី1បើប៉ះពាល់ទៅដល់ទ្រព្យសម្បត្តិឯកជនយ៉ាងមិនដាច់នឹងកើតបើអ្នកមានចំនួនដែលអះអាងថាជាម្ចាស់ដីនោះគឺគ្មានប្លង់រឹងប្លង់កម្មសិទ្ធិផងនោះហើយម្យ៉ាងទៀតក្រុមអ្នកដែលត្រូវបានចាប់ខ្លួនទាំង13នាក់នោ
ដែលមានចំនួនប្រមាណជាង3000នាក់នៅនោះចំនួនមនុស្សរាប់រយសិបគ្រួសារតែទៀតមិនឯកក៏មិនប៉ះពាល់ផងព្រោះថាដីសម្បត្តិសង្គមកិច្ចនៅទីនោះមានរហូតដល់ជាង 2000ចំបងនៃតំណោះនេះគឺកើតចេញពីការខុបខិតគ្នារបស់អាញាធរដែលចង់បានជោគដីទៅលក់ឲ្យឈ្មួញហើយក្រុមរបស់លោកដែលមានដីប្រមាណជាជាង20ហិកតានិងដីរបស់លោកកន្លះហិកតានៅទីនោះផងគឺជាឆ្អឹងទៅទាំងកចំពោះអាញាធរនៅទីនោះនេះបើតាមការអះអាងរបស់លោកខំវិស្នា ដោយឡែកនៅថ្ងៃនេះក្រុមអ្នកគ្រប់គ្រងLDP ប្រមាណជា40នាក់បានចេញដំណើរទៅបោះជំរំនៅខេត្តកំពតដោយមានតង់ចិត្ត30និងបោះតង់នៅលើទីតាំងដីរបស់លោកលីកំហុងនិងដីរបស់លោកខំវាសនាដែលជាប់នៅដីចំនួននោះតែម្ដងជំវិញរឿងទំនាស់នេះអភិបាលខេត្តកំពតកាលពីប្រមាណថ្ងៃមុននេះបានសរសេរលិខិតស្នើសុំអន្តរាគមន៍ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃដើម្បីជួយដោះស្រាយបញ្ហាប៉ុន្តែអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្
ដែលតំណាងសំណុំរឿងចំនួនដីធ្លីនៅក្នុងតំបន់អតីតយុទ្ធនីយដែរមានព័ត៌មានមកថាលោកខំវិស្នាដែលជាប្រធានគណៈបដិនិកកំពុងរងបណ្ដឹងពីប្រជាពលរដ្ឋនៅតំបន់នោះផងដែរយោងតាមសេចក្តីប្រកាសព័ត៌មានរបស់សាលាខេត្តកំពតការពីពេលថ្មីនេះបានចាត់ទុកថាលោកខំវិស្នាអាចជាអ្នកនៅពីក្រោយនៃចំនួនដីធ្លីនៅតំបន់ដែលជួអភិវឌ្ឍក្បាលរមៀននៅក្នុងខេត្តកំពតនេះសូមបញ្ជាក់ថានៅក្នុងចំនួនដីធ្លីនៅក្នុងខេត្តកំពតនេះអញ
ជាតិណាព័ត៌មានអន្តរជាតិនៅព្រឹកនេះដោយចេញពីវិបត្តិនៅក្នុងប្រទេសរូម៉ានីនៅក្នុងប្រទេសរូម៉ានីវិបត្តិនយោបាយបានជំរុញឲ្យលោកប្រធានាធិបតីក្លៅយូហានីសចូលខ្លួនអន្តរាគមន៍នេះរុស្ស៊ីថ្ងៃអង្គារទី7ខែកុម្ភៈម្សិលមិញនៅក្នុងបទអន្តរាគមន៍នោះលោកដូហានីបានបញ្ជាក់ពីបំណងចង់ឃើញការលាចុះពីតំណែងរបស់លោកនាយករដ្ឋមន្ត្រីសូរិនគ្រីនស្ដានូសូមជម្រាបជូនថាវិបត្តិនយោបាយនៅក្នុងប្រទេសរូម៉ានីបានផ្
ដែលបានចុះផ្លូវធ្វើបាតកម្មប្រឆាំងយ៉ាងខ្លាំងក្លាយើងស្ដាប់គួយគុនជារា គឺនៅចំពោះមុខសភាដែលលោកប្រធានាធិបតីក្លោសយូហានីបានបញ្ជាក់ពីបំណងចង់ឃើញលោកនាយករដ្ឋមន្ត្រីសូរិនគ្រីនដានូចុះចេញពីតំណែងតែលោកនាយករដ្ឋមន្ត្រីបានឆ្លើយបកវិញដោយបញ្ជាក់ជាថ្មីថាលោកគ្មានបំណងនឹងលាចេញពីតំណែងទេនឹងមិនថែមថាលោកនឹងបង្ហាញពីជំហរលំអិតរបស់លោកនៅថ្ងៃពុធទី8កុម្ភៈនេះនេះឱកាសការជជែកតស៊ូមតិលើញាត់ចាប់ឋានៈមួយ សូមជម្រាបជូនថាលោកគ្រីនដានូបានបង្កើតឲ្យមានច្បាប់មួយដែលអនុញ្ញាតឲ្យអិសរាជជនយោបាយពុករលួយកិច្ចផុតពីសំណាញ់តុលាការតែបញ្ហានៅត្រង់ថាច្បាប់មួយនេះបានបញ្ឆេះកំហឹងរបស់ប្រជាពលរដ្ឋ ឲ្យចុះផ្លូវធ្វើបាតកម្មប្រឆាំងយ៉ាងគគឹកគគ្រេងរហូតជំរុញឲ្យលោកគ្រីនដានូលុបចោលច្បាប់មួយនេះចោលវិញកាលពីថ្ងៃអាទិត្យទី5កុម្ភៈក៏ប៉ុន្តែកំហឹងរបស់ប្រជាពលរដ្ឋកំពុងបន្តមានដោយទាមទារឲ្យលោកគ្រីនដានូចុះចេញពីតំណែងតែម្ដង លោកប្រធានាធិបតីយូហានីសបានយល់ឃើញថាការលុបច្បាប់ចោលវិញឬមួយក៏ការដកតំណែងលោករដ្ឋមន្ត្រីក្រសួងយុតិធម៌ពិតជាមិនទាន់គ្រប់គ្រាន់ដើម្បីរំងាប់កំហឹងរបស់ប្រជាពលរដ្ឋបានដែរ សម្រាប់លោកយូហានីសដំណោះស្រាយនៃវិបត្តិមួយនេះស្ថិតនៅផ្ទៃក្នុងគណៈបកសង្គមប្រជាធិបតេយ្យដែលកំពុងកាន់អំណាចរបស់លោកគ្រីនដានូ លោកយូហានីសបានបន្ថែមថាដំណោះស្រាយដែលលោកចង់បានដើម្បីបញ្ចប់វិបត្តិគឺការរំលាយរដ្ឋាភិបាលសព្វថ្ងៃហើយគណៈបកសង្គមប្រជាធិបតេយ្យត្រូវរៀបចំបង្កើតរដ្ឋាភិបាលថ្មីជាមួយនឹងរូបលោកនាយករដ្ឋមន្ត្រីថ្មី លោកយូហានីសបានគូបញ្ជាក់ថាគណៈបកសង្គមប្រជាធិបតេយ្យដែលបានឈ្នះឆ្នោតកាលពីខែធ្នូត្រូវតែដឹកនាំប្រទេសតែមិនមែនដឹកនាំតាមតែទម្រង់ចិត្តរបស់ខ្លួនឡើយ នៅទីបញ្ចប់លោកប្រធានាធិបតីបានប្រមានថាបើគណៈបកកណ្ដាលអំណាចដែលជាអ្នកបង្ការវិបត្តិហើយបែរជាមិនព្រមដោះស្រាយឲ្យបានឆាប់រហ័សទេលោកនឹងក៏ហៅគណៈបកនយោបាយផ្សេងទៀតដើម្បីពិគ្រោះយោបល់ដោយផ្អែកតាមសិទ្ធិអំណាចរបស់ប្រធានាធិបតី សូមជម្រាបជូនថានៅរូម៉ានីអ្នកដែលមានអំណាចពិតគឺនាយករដ្ឋមន្ត្រីចំណែកអំណាចប្រធានាធិបតីគ្រាន់ជាអំណាចនិមិត្តរូបប៉ុណ្ណោះ សន្ធិសញ្ញាម៉ាស្ទ្រីតគឺជាសន្ធិសញ្ញាមួយដ៏សំខាន់នៃការកសាងសហភាពអឺរ៉ុបសន្ធិសញ្ញានេះត្រូវបានចុះហត្ថលេខាដោយប្រទេសសមាជិកសហភាពសមាគមអឺរ៉ុបនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ1962គឺសន្ធិសញ្ញានេះហើយដែលបានចែងកំណត់ឲ្យបង្កើតក្រដាសប្រាក់អឺរ៉ូសម្រាប់ចាយនៅក្នុងទីផ្សាររួមអឺរ៉ុបទាំងមូលសន្ធិសញ្ញានេះគឺជាជំទូលដ៏សំខាន់ដែលបានកំណត់ពីការធ្វើសហប្រតិបត្តិការនិងសមាហរណកម្មទ
ដែលជាស្ថាបនាដោយសន្ធិសញ្ញានេះបានជួយការរីកចម្រើននិងការនំបាក់អ្វីខ្លះទៅយើងនឹងវិលមកឆ្លើយនឹងសំណួរនេះនៅក្នុងនីតិទេសនាព្រឹត្តិការណ៍អន្តរជាតិនៅពេលបន្តិចទៀតនេះដែលមានបទអន្តរាគមន៍របស់មកពីស្រី អង្គការលើកលែងទោសអន្តរជាតិ Amnesty International កាលទើបតែបានអញ្ជើញរបាយការណ៍មួយស្តីអំពីការសម្លាប់អ្នកទោសនយោបាយនៅស៊ីរីក្នុងរវាងពីឆ្នាំ 2011 ដល់ឆ្នាំ 2015របបផ្តាច់ការស៊ីរីដឹកនាំដោយលោកបាសាអាល់អាសាតបានសម្លាប់មនុស្សដោយភ្យូកូចំនួន ប្រមាណជា
ដែលមានចំនួនប្រមាណ1,300នាក់ក្នុងចំនួននោះមានប្រជាជនសេរីនៅក្នុងមន្ទីរឃុំឃាំងតែ1ប៉ុណ្ណោះអង្គការអន្តរជាតិមួយនេះបានលើកឡើងពីចេតនាសម្លាប់រង្គៀលដោយឥតរើសមុខពីសំណាក់របបផ្ដាច់ការសេរីដើម្បីបិទបាំងនឹងការតស៊ូមតិនិងចលនាប្រឆាំងនឹងរបបប្រជាជនសេរី សភាអ៊ីស្រាអែលត្រូវបានអនុម័តនៅថ្ងៃច័ន្ទឆ្លងចូលថ្ងៃអង្គារម្សិលមិញនៅច្បាប់មួយដែលបានអនុញ្ញាតឲ្យរដ្ឋាភិបាលកាត់យកដីឯកជនប៉ាឡេស្ទីននៅស៊ីសរ៉ុកដានីក្រោមអាណានិគមបានរាប់ហិច្សាគម្រោងច្បាប់នេះត្រូវបានសមាជិកសភាអនុម័តក្នុងសម្លេងគាំទ្រ 62%សម្រាប់អ្នកការពារប៉ាឡេស្ទីននិងសហគមន៍អន្តរជាតិនេះគឺជាច្បាប់ដ៏ចម្រុងចម្រាសដែលអាចជាឧបសគ្គរារាំងដំណើរស្វែងរកសន្តិភាពឲ្យអ៊ីស្រាអែលនិងប៉ាឡេស្ទីន នៅថ្ងៃអង្គារម្សិលមិញនេះបុរីវ៉ាទីកង់បានបើកសិក្ខាសាលាអន្តរជាតិស្តីពីការជួញដូរសហរីរៀងដោយបានអញ្ជើញតំណាងភាគីចិនឲ្យចូលរួមផងដែរប៉ុន្តែវត្តមានរបស់ចិនបានបំផុសឲ្យមានការរិះគន់យ៉ាងខ្លាំងពីសំណាក់អ្នកឯកទេសវិទ្យាសាស្ត្រប្រុសពួកគេយល់ថាចិននៅតែបន្តប្រព្រឹត្តការជួញដូរសហរីរៀងយើងស្ដាប់សេចក្តីរាយការណ៍របស់អៀងសុកមិញ អតីតអនុរដ្ឋមន្ត្រីក្រសួងសុខាភិបាលចិននិងជាប្រធានគណៈកម្មការផ្តល់អំណាចសេរីរៀងត្រូវបានអញ្ជើញឲ្យឡើងបញ្ជាក់មតិនៅថ្ងៃអង្គារនេះទៅកាន់អង្គសិក្ខាសាលាអន្តរជាតិស្តីអំពីការជួញដូរសេរីរៀងនៅបរិយាវត្តទីកង់តំណាងភាគីចិនបានអះអាងថាប្រទេសចិនធំមានប្រជាជនច្រើនអាចមានការរំលោភច្បាប់តែអាជ្ញាធរប៉េកាំងមិនអនុគ្រោះទាល់តែសោះនឹងដាក់ទោសយ៉ាងធ្ងន់ធ្ងរបំផុតលើរាល់គ្រប់ទម្រង់នៃការជួញដូរសេរីរ
ដែលបានចូលរួមក្នុងការប្រជុំអន្តរជាតិអូស្ត្រាលីនិងជាប្រធានគណៈកម្មការប្រយុទ្ធប្រឆាំងនឹងការជួញដូរសេរីរៀនចិនបានចាត់ទុកវត្តមានរបស់អាជ្ញាធរចិននៅថ្ងៃនេះថាជាការរំខានបំផុតហើយអ្នកឯកទេសអែតទៀតក្នុងនោះម្នាក់ជាគ្រូពេទ្យវះកាត់ ជនជាតិចិនផងបានសរសេរលិខិតមួយប្រាប់អំពីភាពអាសន្នឃើញវត្តមានចិននៅក្នុងសិក្ខាសាលាអន្តរជាតិទៅកាន់រាជបណ្ឌិតសភាវ៉ាទីកង់ថាបើទោះបីជាអង្គការអន្តរជាតិអញ្ជើញចិនដោយប្រយោលក្តីក៏ចិនអាចប្រើជាប្រយោលសម្រាប់បំពេញឃោសនាលំអប្រព័ន្ធកាត់ដូរសេរីរបស់ខ្លួនបានដែរ ជាចម្លើយតបវ៉ាទីកង់បានពន្យល់បំភ្លឺថាជាអញ្ជើញចិនក្នុងនាមជាសមាជិកអង្គការសុខភាពពិភពលោកមិនមែនក្នុងន័យនយោបាយនិងសាសនាទេសូមបញ្ជាក់ថាចិននិងវ៉ាទីកង់គ្មានទំនាក់ទំនងការទូតនឹងគ្នាតាំងពីឆ្នាំ1956មកក៏ប៉ុន្តែវ៉ាទីកង់របស់សម្តេចប៉ាបបានខិតខំប្រឹងប្រែងខិតរករដ្ឋាភិបាលក្រុងប៉េកាំងដោយសង្ឃឹមថានឹងអាចភ្ជាប់ទំនាក់ទំនងជាមួយនឹងពលរដ្ឋចិនកាន់សាសនាគ្រឹះជាង12លានអ្នកបាន សម្រាប់ប៉ាបក៏ធ្លាប់បានបរិហារដាច់ការជួញដូរសេរីរៀងមនុស្សដោយចាត់ទុកចំនួនមួយនេះថាជាទិសភាពបែបថ្មីនៅក្នុងរបាយការណ៍មួយក្នុងការចុះផ្សាយការពីខែកក្កដាបានប៉ាន់ស្មានថាមានការវះកាត់ដូរសេរីរៀងប្រមាណពី60,000ទៅ100,000ករណីក្នុងមួយឆ្នាំៗនៅក្នុងប្រទេសចិនហើយភាគច្រើនជាករណីខុសច្បាប់ នៅក្នុងប្រពៃណីចិនទោះស្លាប់ទៅហើយក៏ដោយក៏ត្រូវមានគ្រប់សេរីរៀងទាំងអស់ដូច្នេះកម្រមានអ្នកធ្វើអំណោយសេរីរៀងណាស់ការផ្លាស់ប្តូរច្រើនតែបានមកពីអ្នកទោសប្រហារជីវិតដោយគ្មានការអនុញ្ញាតពីក្រុមគ្រួសារនិងសមីជនទេជាផ្លូវការអញ្ញាធិជនលែងធ្វើបែបនេះតាំងតែពីខែមករាឆ្នាំ2015មកក៏ប៉ុន្តែការសង្ស័យនៅតែមិនអស់ កញ្ញាធីសវណ្ណថាអតីតអ្នកគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញបានចូលខ្លួនទៅផ្ដល់ចម្លើយទៅកាន់តុលាការចំពោះបណ្ដឹងដែលកញ្ញាបានប្តឹងលោកសំរងស៊ីពីបទបរិហាកេរចំពោះបណ្ដឹងនេះអតីតអ្នកគ្រប់គ្រងបក្សប្រឆាំងដ៏សកម្មរូបនេះបានប្តឹងទាមទារប្រាក់សំណងចំនួនជិត មួយម៉ឺនដុល្លារពីលោកសំរងស៊ីផងដែរក្រៅពីនេះបណ្ដឹងសំណងជំងឺចិត្តទាំងនេះមិនទាន់គិតពីបណ្ដឹងទាមទារសំណងជំងឺចិត្តពីលោកសោមសឿននិងលោកហៅនំហុងនោះទេទន្ទឹមគ្នានេះដែរមតិមួយចំនួនធំបានលើកឡើងពីចំនួនប្រាក់សំណងជំងឺចិត្តនេះអ្នកខ្លះបានលើកឡើងថាការទាមទារសំណងជំងឺចិត្តមិនគួរធ្វើឡើងច្រើនរហូតដល់រាប់លានដុល្លារនោះទេជាពិសេសអ្នកនយោបាយដែលជាបុគ្គលសាធារណៈប៉ុន្តែអ្នកច្បាប់បានអះអាងថាជនរងគ្រោះដែលជាដើម
ដែលមានការបោះឆ្នោតជ្រើសតាំងពីឆ្នាំ2013មកម្ដងហើយក៏ជាប្រធានគណៈបកប្រឆាំងដែលបានបោះឆ្នោតជ្រើសតាំងពីឆ្នាំ2013មកម្ដងហើយក៏ជាប្រធានគណៈបកប្រឆាំងដែលបានបោះឆ្នោតជ្រើសតាំងពីឆ្នាំ2013មកម្ដងហើយក៏ជាប្រធានគណៈបកប្រឆាំងដែលបានបោះឆ្នោតជ្រើសតាំងពីឆ្នាំ2013មកម្ដងហើយក៏ជាប្រធានគណៈបកប្រឆាំងដែលបានបោះឆ្នោតជ្រើសតាំងពីឆ្នាំ2013មកម្ដងហើយក៏ជាប្រធានគណៈបកប្រឆាំងដែលបានបោះឆ្នោតជ្
កត្រឹមពេលនេះលោកសំរងស៊ីប្រធានគណៈបាសង្គ្រោះជាតិត្រូវបានគេប្តឹងទាមទារសំណងជំងឺចិត្តសរុបជាង1លានដុល្លារកន្លះមតិសង្គមមួយចំនួនកំពុងតែពិភាក្សានឹងលើកឡើងពីបញ្ហានេះយ៉ាងផលផុសអំពីចំនួនទឹកប្រាក់នៃការបង់សងជំងឺចិត្តពីចុងចោតទៅកាន់ដើមចោតវិញ แนวฉบับในกัมพูชาบ้านพญโยธาบันดังรถปาเวนีได้ซองจมูกจัดปีจงเจ้าแต่การบุกมอดหนึ่งฐานะตาปนอลูกศอกสมเอื้อนประเทศกรมในแนวฉบับการเปรียบสัตว์กัมพูชาเรื่องสำนองมันแม่นจะเรื่องประมาทเลยจะเรื่องรัฐบาลนี้เมียนจีมุ้ยเสียสำนองหรือการขุดคาร์บอเก้ใช้บัตรขุดคาร์บอเก้จะเตี้ยเอาเนี่ยในทัวร์ที่ขุดคาร์บอเก้ซองปนังต่อใช้จมูกเรื่องกิจยัวกิจมัวจมูกจัดอันนั้นวิอัตเมียนฉบับของเราเอง ให้ก่อนมีสิ่งที่ว่าแบ่งคลังคลายได้ดิฉันก็ลองเมาส์ตลาดก้าวสำหรับเลือดทีมวยรับผิดระบบเนี่ยสองทีปีจะเลือกชวนจะเกิดปีฐานะระบบมนุษย์เนี่ยในทีมที่ต่อไปก่อนแต่เส้นยืนกระถังและเมียนตัวเนี่ยทุ่มถือสองคล้ายอย่างนั้นให้จังเนี่ยเพราะไม่สองเอวขอปีก่อนมีสองเอแต่นั้นก็อัดการเลยจมพัวโลกิเต็ดได้เชื่อมเมตุวิกาปีกได้อายุนิจุรัฐมนตรีคนแสนบันเลือกหลังท้ากาทีมที่สำนองจมูกเจ็ดกู้เจี๊ยสระบบจุนรงครูตายปนอง จังปุ๊กจำนวนได้ยังเตรียมเตี้ยนั่นคือเจ็ดสิบแต่เจ็ดแต่ตามตมพมในการชี้จับว่าบุคคลยีดามบัดดังนะปัจจัยในเพื่อเดลากาสมัยคือเดลากาก็ติดมือเดลือปัญหาหนึ่งตาการโคคาหนึ่งการชี้จับนั่นเรียนตมพมบัดนะให้แต่เอาซองบัดนะเตี้ยมาเลี้ยนบานติดเลียนในอันนั้นอ่ะเนี่ยเรื่องสำคัญในเรื่องการสังสารการเลือกระบบบอกตลาดการเจ็ดสิบระบบดามบัดดังนะ ก็ชุดจับตมพมในการชุดจับตมพมได้เก็บประเข้าเกยชั่วเกตสับบอกกดปนากดกดทางกดชุดจับปนากดอาจีปนองกูมันจะพองแต่ท้ากรมประมตอนในประริจินจักกัมพูชีตรองเมตราใบรอยปรามบานใจท้ากรุปกาอ่างบ่มพลึหรือกอกาตมเละกมหอดาอสัตว์จัดได้ปะปอตะดอเกติยุเกตสับในบกกุลหรือกอสถาบันุกูจิกาบริหารเกหายก็เตอร์พาปินในเจี๊ยประปิดลับเมืองเรียวเตอร์ดับเรียนเรียวผ่องได้ แต่นี้มันแมนเชื่อสำนองจมูกเจ็ดตลอดจนรวงครุ่นหนุ่ยตีลูกกำซอนจะเพียบเนี่ยนอนเพียบกระซุ่งยึดเด็ดท้องบรรจับบรรทายยื่นใบใจจุดปีเอาไว้ในใจในขนมเวตาใบโดยพรำแต่ฟอนต์นังกาปิ้งเลยคือเจียมทางเหนือตูดซึ่งแต่ฟอนต์นังกาปิ้งเลยโจทาริการวัดบ้านแต่ปีดอกเมื่อเดือนเตอร์ที่มันแมนเกี่ยประจุนุ่ยเจ็ดตีมันแมนจองปีประจุนุ่ยเจ็ดตีแต่ปีก็คืออัดไซต์กันเลย ตามมันดังเราฝากไปนี้ได้จุดรวมกลุ่มในอำเภอลำเมืองหลวงจุดลำเมืองคือก่อนเนี่ยซึ่งโครงการเตรียมเตี๋ยตั้งเตรียมเตี๋ยจะมีการทำมาจุดจุดการบริการมาก่อนยังจุดรวมจะประเอาไว้ในก่อนเตรียมเตี๋ยที่เจ็ดสิบตัวก่อนทางการเตรียมเตี๋ยนี่เจ็ดสิบไรเทียบในตามมันดังเราฝากไปนี้แต่ก่อนได้จุดรวมกลุ่มในอำเภอลำเมืองหลวงจุดตอนนั้นเลยป่ะคือก่อนเนี่ยจะทำเตรียมเตี๋ยป่ะลูกไม่ทวีกิจใจในขนมบัตรลำเมืองบริหารเกย์นั้นฉบับทำไรเอาปีนี้ เอาเมียนกาปีนัยก็ดันเตี้ยโตเกียกาปีนัยอ่ะพอบริหารเกย์วันมันตกดะปุ่นเนี่ยกี่เรื่องวิเมียนแต่ทำดันเตี้ยโตปีนัยจีตระให้ในขนมฉบับเกย์กับนัดฮะอาจจะปรามะดับเลียนอันนั้นปีนัยโจรวัดอ่ะปัจจัยแต่สำดันในโจกับดังยอเปียนมันเลียนนั่นคือมันแม้นดังเอาดันเตี้ยโตปีนัยโจรวัดเต้คือก็ดังเตี้ยจึงงูจัดจึงงูจัดเวียเซนปีปีนัย เกี่ยวกับการเตรียมตัวเป็นนักเสนาเรียนดูแลนี่คือจุดนี้จัดแต่แน่ในยุคเทวดาปอดาวเกิดยุคเกิดสับบกวัดอันนั้นกิจการจุดนี้จัดการเขาท่านในจุดนี้จัดลูกส่งสมเอื่นลองเมาส์นึกน้องฉบับเรียนมันรอดหนักที่เราเรียนจังเลยก็เป็นได้มีได้นะเรียนกันได้ทีมวยแต่ถ้าเป็นยุคลุงมีสนับผู้มาปฏิเสธน้องปฏิเยื่ออันนั้นยังได้จุดนี้เรียนได้มีต่อไปเป็นดังที่ให้จิตตัวเนื้อเรื่องกันได้ทำน้าตลาดก้าวของแต่เอา ตามกฎหมายที่เจ็ดที่เจ็ดเราไม่มีฐานที่เจ็ดที่เจ็ดนะเขาได้ไปใช้ตลาดก้าวคนมือได้ถ้าจะถนัดตัวในที่บ่อเนี่ยที่เจ็ดมันปนนาเฮียรัฐเทียร์บ่อเนี่ยซองปนนาตาสมคมในการทัวร์มีพิเศษนะทำในอย่างไม่เนี่ยนะครับฉบับยุ่งเอาเงินของนับโดยใช้วิอันเงินทำมาสมนับสมปนนาแต่นายอย่างเงินบานเย็นนะคณะปะโปรจีจุนกัมพูชีบานอ่างท้ากับรังลูกกู้เจี๊ยสระบบกุลมาเนี่ยรวมจังลูกในยุโรปธรรมนตรีคนสั้นผ่องได้ลูกโซไอซานเนี่ยน้องเปี๊ยกคณะปะโ
ថានេះវាជាការសម្រេចចិត្តរបស់បុគ្គលម្នាក់ម្នាក់ទេព្រោះអ្នកណាគេយល់ថាទេអានឹងបាច់ទេគាត់ទេជាមន្តរូបអានឹងគាត់ធ្វើខ្លួនគាត់ទៅប៉ុន្តែចំពោះសម្រេចបញ្ចុះដែលគាត់ប៉ុណ្្នឹងគាត់ទេរបស់គាត់ប៉ុណ្្នឹងគឺមិនថានឹងជាការសិទ្ធិសម្រេចរបស់បុគ្គលម្នាក់ម្នាក់ដែលមានការប្រាក់ប៉ុននឹងរឿងក្តីມັນអាចអ្នកក្រៅទេថាសម្រេចចំនួនបានទេទន្ទឹមនឹងចំនួនសំណងជាមួយចិត្ត 1 លានដុល្លារនេះលោកអេងឆ
ก็ไว้แต่การการยีนี่คนการเลือกแรงมาเลือกนโยบายให้นโยบายกับฐานนั่นเป็นปักเปิลหมกหมวดคลังนั่นเป็นประเด็นนโยบายคนนโยบายที่ปกติสาธารณะปกติสาธารณะนั้นมีใจเป็นเนี่ยรับเนี่ยสลายเรื่องธรรมดาวันนั้น ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅក្នុងកិច្ចប្រជុំសភាការពីពេលថ្មីៗកន្លងទៅនេះបានប្រកាសស្នើឲ្យតុលាការដើម្បីបង្កក់ទ្រព្យសម្បត្តិលោកសំរងស៊ីដើម្បីសងជាមួយចិត្តរបស់ខ្លួនមួយលានដុល្លារក្រោយសាលដីកាដែលលោកប្តឹងចូលជាស្ថាពរការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីនេះគឺចំពេលដែលស្ថានភាពនយោបាយនៅកម្ពុជា កំពុងតែតាមទាំងឡើងតាមទាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃសម្រាប់រឿងនេះមតិសាធារណៈមួយចំនួនធំបានយល់ឃើញថានោះគឺជារឿងនយោបាយ លោកអ៊ូវេរៈទីមួយការគៀបសង្កត់ទៅលើផ្នែកហិរញ្ញវត្ថុគឺមានប្រសិទ្ធភាពប៉ុន្តែនៅក្នុងប្រទេសកម្ពុជាក៏មានប្រសិទ្ធភាពដែលតាមគេអត់ទុកចិត្តតុលាការហើយចឹងទៅការប្រើប្រាស់ប្រព័ន្ធតុលាការទោះបីដើម្បីដាក់ពន្ធនាគារក៏ដោយឬមួយគៀបសង្កត់ហិរញ្ញវត្ថុក៏ដោយក៏នៅតែគឺឲ្យអ្នកគ្រប់គ្រងលោកសំរងស៊ីហ្នឹងគឺខឹងសម្បាដោយសឹងព្រោះហើយឃើញថាជាឧបករណ៍ចឹងដោយសារការបាត់បង់ការទុកចិត្តន
ហើយក៏ជិននឹងលោកបន្ថែមបតបរិហារគេនេះមិនខុសទេការមានបតបរិហារគេគឺត្រឹមត្រូវប៉ុន្តែគួរតែនិមិត្តរូបហើយសម្រាប់អ្នកនយោបាយមិនមែនសម្រាប់ឯកជនទេបើសិនជាឯកជននឹងក៏ដាក់តាំងទីសំណងបានដែរអ្នកនយោបាយទៅមើលទៅគាត់គួរប្រឹងដើម្បីបត់រូបទេជាផលប្រយោជន៍នយោបាយហ្នឹងគឺល្អបំផុតនឹងការប្រើប្រាស់ច្បាប់លោកសុកអេសាន ยังเธอเอาจะตรำตรึกตามกุกกาฉบับไอ้บอลชวนบอกเรื่องบอลละเมอหายไอ้บอลนั่งเกติโยสิจะได้คลายโนรบบอลร้อนนะบอลร้อนต้องมีสักกะตั้งแต่กลางกะทำไมเอาจะกลางกะต่อสายรบจะเกิดทอจูนอันนั้นจะเรื่องนิติรอดหายก็มีแต่เรื่องต้องปองคุยกับคลายกิจทางเจนคุยคลายกิจการเจ้าอันนั้นยังมันอาจจะสายรบจะเกิดทอบานเกมาลูกเองใช้เอียงแนะนำพิจารณาปะสังกุลเจียน ในยุบไปในการนั้นในยุบไปออกกำลังกำรวยเรื่องชาวบ้านมึงมีประเด็นเกี่ยวกับการชุบชีพปลาตลาดกาดไปทาตั้งบกบดงวดในยุบไปจุดแรกสนใจในยุบไปนึงจำที่เกี่ยวกับที่ทำให้มันจุดจีนเนี่ยนึกอะไรประหลาดใจอยู่ในนี้ว่าโปรธรรมนาหาชนที่นึกที่มีชายสามหนึ่งลูกอู้เวรี
ແລະបន្តែសំណងទៅជនរងគ្រោះហ្នឹងវាត្រូវតែសំហេតុផលបរិហារគេមិនអាចផ្សាយជាងជីវិតលួយឧទាហរណ៍នៅស្រុកខ្មែរអ្នកស្លាប់នៅតាមផ្លូវគេឲ្យប្រមាណ1000 2000 3000ហើយពី2000ដុល្លារហ្នឹងអ្នកខ្លះត្រូវបានគេចាប់រំលោភនៅស្រុកខ្មែរគេទៅគេឲ្យសងទៅ1000 2000អីបើមិនយើងរៀបទៅឲ្យសំហេតុផលវិញគេមើលទៅការពារហ្នឹងមិនសំហេតុផលទេ កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបែកបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង សាលារៀន អន្តរជាតិ American AIS ជាសាលាជំនាញទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS លើកកម្ពស់សកម្មភាពមនុស្សធម៌នៅក្នុងសង្គម សិនបេនយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគណិតរីចម្រើននិងសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ដែលស្នាក់ព្រឹត្តិការណ៍កម្ពុជាការបង្ហាញពីកម្ពុជាមានអត្រាជំងឺថ្លើមខ្ពស់ជាងប្រទេសនានានៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់អង្គការសុខភាពពិភពលោកត្រូវបានគេមើលឃើញថាជាប់ទាក់ទងទៅនឹងអរិយាប័ត្រនៃការទទួលទានគ្រឿងស្រវឹងការទទួលទានគ្រឿងស្រវឹងរបស់ពលរដ្ឋខ្មែរមានចរិតលើសពីអវ័យដែលជាការសប្បាយនិងមិនសូវជាមានការគិតគូរពីការប្រឈមចំពោះបញ្ហាសុខភាពរបស់ខ្លួនតទៅអនាគតនោះទេតតនេះសូមស្ដាប់បទពិភាក្សារ
ដែលបានចាប់ផ្ដើមប្រើប្រាស់ពីថ្ងៃទី 6 ដល់ថ្ងៃទី 8ខែកុម្ភៈឆ្នាំ 2017ស្ដីពីបច្ចេកទេសអង់ដូស្កូពីក្នុងការធ្វើរោគវិនិច្ឆ័យនិងព្យាបាលជំងឺមហារីកប្រព័ន្ធរំលាយអាហារនិងថ្លើមហើយមានការកត់សម្គាល់ថាអត្រាជនកម្ពុជាបានកើតនិងស្លាប់ដោយសារជំងឺមហារីកថ្លើមខ្ពស់ជាងគេនៅតំបន់អាស៊ីអាគ្នេយ៍នោះ ធ្វើឲ្យមានការគិតថាបច្ច័យអាក្រក់ដែលបណ្ដាលឲ្យកើតជំងឺទាំងនេះកំពុងញោមញីសង្គមខ្មែរខ្លាំងក្លានៅឡើយនោះគឺការទទួលទានចំណីអាហារមិនមានអនាម័យនិងភេសជ្ជៈមានសូរ៉ានិងស្រាបៀរដែលជាគ្រឿងស្រវឹងដល់ពេញនិយមការបង្ហាញរបស់អង្គការសុខភាពពិភពលោកដែលថាជំងឺមហារីកថ្លើមកើតមានខ្ពស់ចំពោះប្រជាជនកម្ពុជាក្នុងចំណោមប្រជាជាតិនៅក្នុងតំបន់ ត្រូវបានក្រុមវិជ្ជាមនុស្សនានាគិតថាប្រជាជនខ្មែរទទួលទានស្រាច្រើនក្នុងមួយថ្ងៃមួយថ្ងៃនឹងមានអរិយាប័ត្រខុសប្លែកពីជាតិសាសន៍ដទៃជាការកត់សម្គាល់ជនជាតិខ្មែរមួយចំនួនទទួលទានស្រាឬស្រាបៀរប្រៀបបានការធ្វើអត្តឃាតខ្លួនឯងដូចឆ្នោតដែរចំណុចនេះត្រូវបានគេឃើញនៅក្នុងកម្មវិធីសបាយៗនានាឬក៏នៅក្នុងពិធីបុណ្យធំៗគឺនៅពេលដែលមានការលើកកែវ ហាក់ដូចជាលើកសម្លាប់គ្នាពោលគឺលើកឲ្យដាច់ឲ្យអស់ពីកែវដើម្បីអួតគ្នារកអ្នកខ្លាំងរកអ្នកខ្សោយហើយទីបំផុតបង្កើតបរិយាកាសហូរកញ្ជ្រៀវឡើងប្រកបដោយក្តីរីករាយទាំងមុខស្ពឹកភ្នែកបើកមិនចង់រួចវាជាប្រពៃណីទៅហើយនៅពេលដែលមានការជួបជុំញាតិមិត្តតាមរយៈពិធីនីមួយៗដែលមានការទទួលគ្រឿងស្រវឹង ប្រពៃណីបែបនេះត្រូវគេមើលឃើញថាជាកំហុសឆ្គងជុំវិញបញ្ហាសុខភាពសាធារណៈទិដ្ឋភាពដូច្នេះខុសប្លែកពីពលរដ្ឋនៅប្រទេសដទៃដែលការទទួលទានគ្រឿងស្រវឹងរបស់គេបង្ហាញពីការសប្បាយពិតៗដោយមិនទទួលទានច្រើនហួសហេតុពេកឬក៏មិនទទួលទានដែលនឹងអាចបង្កគ្រោះថ្នាក់ដល់ខ្លួនមួយវិញទៀតនៅប្រទេសមួយចំនួនលើពិភពលោកការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងគឺមិនមានតែម្ដង ប្រទេសមួយចំនួនទៀតការផ្សាយពាណិជ្ជកម្មគឺគ្រាន់តែបង្ហាញត្រឹមម៉ាកស្រារបស់គេប៉ុណ្ណោះផ្ទុយទៅវិញនៅប្រទេសកម្ពុជាការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងគឺធ្វើឡើងតាមបែបជំរុញជាហេតុធ្វើឲ្យអាកប្បកិរិយាឬអរិយាប័ន្ននៃការក្រេបគ្រឿងស្រវឹងក៏ប្រែប្រួលទៅតាមបរិបទនៃការផ្សាយដូចនោះដែរ ជាឧទាហរណ៍ការទិញគ្រឿងស្រវឹងច្រើនកេះនិងត្រូវថែមប៉ុន្មានកេះផ្សេងទៀតហើយនឹងមានត្រូវរង្វាន់ទៀតផងដែលការធ្វើដូចនេះគឺជាការអូសទាញនិងជំរុញឲ្យមានការទទួលទានកាន់តែច្រើនទោះយ៉ាងណាគេមិនអាចបន្ទោសទៅលើក្រុមហ៊ុនអាជីវកម្មលើគ្រឿងស្រវឹងបានទេលើករណីនេះគឺវាអាស្រ័យទៅលើការគិតរបស់អ្នកទទួលទានផ្ទាល់ ខណៈដែលមានការបើកដៃឲ្យក្រុមហ៊ុនស្រាបៀរផ្សាយពាណិជ្ជកម្មដោយចំហក្នុងចំណោមពលរដ្ឋខ្មែរដែលចំណេះដឹងរបស់ពួកគាត់នៅមានកម្រិតនៅឡើយ
តើតោងតំណាងការទទួលទានគ្រឿងស្រវឹងនេះដែរកន្លងមកអង្គការចលនាសុខភាពកម្ពុជាបានរកឃើញថាមានផលប៉ះពាល់លើកត្តាបួនធំធំទីមួយគ្រឿងស្រវឹងបណ្ដាលឲ្យកើតមានជំងឺជាងពីរយមុខទីពីរគឺធ្វើឲ្យខាតបង់ដល់ថវិកាគ្រួសារដែលកម្ពុជានៅមិនទាន់មានការស្រាវជ្រាវឲ្យប្រកបប្រជានៅឡើយថាមានថវិកាសរុបប៉ុន្មានដែលត្រូវបាត់បង់ទៅលើគ្រឿងស្រវឹង ទី3គឺអំពើហិង្សាក្នុងគ្រួសារដែលអំពើហិង្សានេះកើតឡើងកាន់តែញឹកញាប់ហើយកាន់តែមានសភាពធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅចំណុចទី4ចុងក្រោយគឺការបាត់បង់ជីវិតប្រមាណជា300នាក់ក្នុងមួយឆ្នាំបណ្ដាលមកពីគ្រោះថ្នាក់ចរាចរណ៍ដោយសេពគ្រឿងស្រវឹងនឹងធ្វើឲ្យខាតបង់ថវិកាប្រមាណជា40លានដុល្លារ ជាសរុបមកការលើកឡើងរបស់អង្គការសុខភាពពិភពលោកដែលថាពលរដ្ឋកម្ពុជាមានអត្រាកើតជំងឺមហារីកថ្លើមខ្ពស់ជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍គឺវាស៊ីគ្នាទៅនឹងទឡ័យករបស់ក្រុមគ្រូពេទ្យនិងអ្នកជំនាញនានាដែលថាបញ្ហានេះវាជាប់ទាក់ទងយ៉ាងច្បាស់ទៅនឹងការទទួលទានគ្រឿងស្រវឹងមួយទំហឹងរបស់ពលរដ្ឋខ្មែរ ដូច្នេះការទទួលទានគ្រឿងស្រវឹងគឺជាតម្រូវការខានមិនបានរបស់ពលរដ្ឋលើពិភពលោកក៏ប៉ុន្តែតម្រូវការគ្រឿងស្រវឹងគួរតែធ្វើឡើងនៅក្នុងរូបភាពមួយច្បាស់លាស់មិនច្រើនហួសហេតុពេកពោលគឺមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពជាការពិតការក្រេបគ្រឿងស្រវឹងគឺជានិមិត្តរូបនៃការសប្បាយការរាប់អានគ្នាតែគេគួរគិតពីបញ្ហាប្រឈមដែលនឹងអាចកើតមានផងដែរ ទស្សនៈព្រឹត្តិការណ៍ពិភពលោកនោះដែលបានជម្រាបជូនខាងលើហើយថាមុំពិសីនិងចូលខ្លួនមកធ្វើបទអន្តរាគមន៍តាក់ទងទៅនឹងសន្ធិសញ្ញាម៉ាសអាស្ទ្រីកគឺជាសន្ធិសញ្ញាមួយដ៏សំខាន់នៃការកសាងសហភាពអឺរ៉ុប តារយៈពេលមកប្រាំឆ្នាំក្រោយមកនេះមហាគ្រួសារអឺរ៉ុបដែលស្ថាបនាដោយសន្ធិសញ្ញានេះបានជួបការរីកចម្រើននិងការលំបាកអ្វីខ្លះតទៅនេះសូមស្ដាប់បទពិភាក្សារបស់មុំពិសី នៅឆ្នាំ1692ថ្នាក់ដឹកនាំអឺរ៉ុបពោពេញទៅដោយក្តីស្រមៃចង់កសាងអឺរ៉ុបឲ្យក្លាយជាទ្វីបមួយដែលមានប្រទេសសមាជិករួមរួមគ្នាជាធ្លុងមួយលើគ្រប់វិស័យឆ្នាំ1996ចុនជៀងក្រុងបេឡាំងទើបតែរលំទៅរបបកុម្មុយនីសនៃសហព័ន្ធសូវៀតក៏បានបែកខ្ចាត់ខ្ចាយអឺរ៉ុបមើលឃើញឱកាសនេះជាឱកាសមាសដើម្បីប្រមូលអោបក្រសោបគ្នាកសាងមហាគ្រួសារដ៏ធំមួយដែលមានឈ្មោះថាសហភាពអឺរ៉ុបវាគឺជាក្តីស្រមៃប្
องมีนบอมน้องช่วยขีดตัววิ่งตัวหมอกคือตามระยะสันติธัญญามาสตริกนิฮายได้สอสอตรูมในสหเพียบรบปัจจุบันนี้ตระบานก่อสร้างลางทั้งไงตีปรำปีกุมแพะชนะมวยความประมูลโดยการสปีทั้งไงตีปรำปีกุมแพะชนะปีปอนดับปรำปีมาภัยปรำชนะบานกันลองพอเตอร์อย่างรอฮะมีนเรื่องราวจราหน้าได้บานการล้างในขนมฮากรูซาสหเพียบรบขู่ปรุงเล็บมาภัยปรำชนะกูน่าแต่ฟื้นบนอ้อยสะซ้อมแต่ประตูตัววิ่งสหเพียบรบเหมือนบานรีบจอมวิธีทมดงตีรายการนี้หากบางไฮเนื้อเพียบเติร์สตัวหรือเสกใดกองบอลปีสถานเพียบตูเตอร์ในสาปีบรบตืบเกย์มันจังฟื้นปีทีออบออสบายอ้อยประตูปีกาเปิดจัดตั้งปีบานจากประเดี๋ยวสันที่เนื้อกราวสังเครียมลูกเลือกตีปีหมอกสมาคมรบบานริจมรานก็สร้างครุ่นมันเต็งมาดองมันเต็งมาดองปีกรอนแต่บังการกิจการปฏิบัติการเศรษฐกิจมอกจิกาบังการฉบับรวมเขียนแต่มวยสั่งแต่กรบิสัยปีสมัยจับแต่ประมวยโปรตีมอกดอลระหดมาภัยประมใบโปรตีสันติสัญญามาสตริชชนะมวยปลอมประมวยในการสุปีจีสันติสัญญาได้เมียนคลัมซาสังกัดงุนเชียงสันติสัญญาเอรบไอเตียดอยซาตามระยะสันติสัญญานิฮายขณะดำเนินเอรบจำนวนนุกบานบังไฮปีเจตนาบังการตีซาเอรบแต่มวยตามระยะกาบังการกระดังประเอโรวิสัยกสิกรรมเตรียมจัดตุกเตยขนมกาเทือสมารณกรรมแต่งสรงโรเวียงปฏิสมาชิกจำนายวิสัยฉบับหนึ่งจุดนาทีกาวิ่งกู้จิกาเทือสับปฏิบัติการดอยไฟประวัติจำนวนกู้ดอยสำคัญมวยเตี้ยได้ใจได้ในสิทธิงานนี้กู้กากรมนัดเนื้อและคันมวยจำนวนเตะตึ้นตึ้งกาทรุปินัดกากรุบกรงให้รังวัตถุในปฏิสมาชิกสันติสัญญาในบานกำหนดทาปฏิสมาชิกมันอาจมีเอาหนุ่มเพียบแรงวัตถุสาธารณะเอาเลือกปีใบพิโรยในผลิตภัณฑ์ดอลขนมสกสารบตีหอยและคันมวยเตี้ยนุคือบำนอลสาธารณะได้เหมือนเตอร์ไอเลือกปีหกสิบพิโรยในผลิตภัณฑ์ดอลขนมสกสารบและคันแตงนี้เตอร์บานกำหนดดังใบบัญชีปฏิสมาชิกกลมออกไซทนก็ปัญตา
ឆ្លងកាត់បទពិសោធន៍យើងឃើញយ៉ាងច្បាស់ថាគ្មានប្រទេសសមាជិកណាមួយអាចគោរពលក្ខខណ្ឌនេះទេយ៉ាងណាមិញបារាំងនិងអាល្លឺម៉ង់មិនអាចគោរពលក្ខខណ្ឌទាំងនេះតាំងតែពីដំបូងម្ល៉េះ ដែលទើបតែរួចពីក្រញ៉ាំរបស់សហភាពសូវៀតគឺជាអ្នកដែលបានដើរទៅមុខលឿនជាងគេនិងទទួលបានផលច្រើនជាងគេផ្ទុយទៅវិញអេស្ប៉ាញនិងព័រទុយហ្កាល់បានជួបវិបត្តិអចលនទ្រព្យធ្ងន់ធ្ងរបំណុលឯកជនកើនឡើងគួរឲ្យព្រួយបារម្ភរហូតលុះតែវិបត្តិហិរញ្ញវត្ថុអន្តរជាតិដែលផ្ដើមចេញពីទីផ្សារអាមេរិកបានរីកសាយភាយមកដល់អឺរ៉ុបនៅឆ្នាំ2008ទើបម្នាក់ម្នាក់ចាប់ផ្ដើមបើកភ្នែកមើលចំណុចខ្សោយនៃប្រព័ន្ធហិរញ
ថ្វីបានអ្នកខ្លះនៅតែគាំទ្រចាត់ទុកប្រាក់អឺរ៉ូជានិមិត្តរូបនៃសាមគ្គីភាពរបស់មហាគ្រួសារអឺរ៉ុបក៏ប៉ុន្តែតេតិនទៅនឹងបញ្ហារ៉ាញ់វត្ថុនិងការគ្រប់គ្រងកញ្ចប់ថវិកានេះគឺមានអ្នករិះគន់សហភាពអឺរ៉ុបកាន់តែច្រើនឡើង ចលនានយោបាយស្អប់អឺរ៉ុបនៅតាមប្រទេសសមាជិកខ្លួនកំពុងតែកើនឡើងផងដែរត្រឡប់ទៅមើលការធ្វើសមាហរណកម្មបន្ថែមប្រទេសសមាជិកវិញបញ្ហានេះគឺជាដំបៅរបស់សហគមន៍អឺរ៉ុបចាប់តាំងពីសន្ធិសញ្ញាម៉ាស្ទ្រីតត្រូវបានចុះហត្ថលេខាម្ល៉េះលោកហ្សាក់ដូឡឺអតីតប្រធានក្រុមប្រឹក្សាអឺរ៉ុបកាលជំនាន់នោះបានធ្វើការក្រានរំលឹកថាការធ្វើសមាហរណកម្មបន្ថែមសមាជិកច្រើនលឿនជ្រុលហួសហេតុពេកមិនមែនជាការល្អទេ សហភាពអឺរ៉ុបមានគ្នាដល់2ប្រទេសនៅឆ្នាំ1567បានឡើងដល់28ប្រទេសនៅឆ្នាំ2007មុននឹងថែមដល់28នៅឆ្នាំ2013ប្រទេសសមាជិកថ្មីៗដែលភាគច្រើនជាប្រទេសនៅអឺរ៉ុបខាងកើតនិងខាងជើងគឺជាប្រទេសអតីតកុម្មុយនីសដែលមានសេដ្ឋកិច្ចទុនជ្រាយនិងមានស្ថាប័នរដ្ឋនៅទុនខ្សោយខ្វះខាតឆ្ងាយណាស់បើប្រៀបធៀបទៅនឹងប្រទេសសមាជិកចាស់ការពង្រីកសមាជិកគឺមានន័យថា គឺជាការបើកទ្វារចំហឲ្យមានចរាចរណ៍ចេញចូលដោយងាយស្រួលនៃប្រជាជនទាំងអស់ចំណុចនេះហើយដែលបង្កើតជាវិបត្តិជនអន្តរប្រវេសន៍នៅក្នុងសហភាពអឺរ៉ុបវិបត្តិជនអន្តរប្រវេសន៍នេះហើយដែលគេតែងតែយកមកស្រែកដើម្បីឌីលជាសហភាពអឺរ៉ុបតែយ៉ាងណាក៏ដោយចង់ដឹងពីចំណុចអវិជ្ជមានឬវិជ្ជមានដែលកើតចេញពីការអនុវត្តសន្ធិសញ្ញាម៉ាស្ទ្រីតនេះគឺវាអាស្រ័យថាតើយើងចង់និយាយពីវិស័យមួយណាគ្មានអ្វីមួយដែលល្អឥតខ្ចោះន
ដែលកំពុងតែមានជំងឺធ្ងន់ធ្ងរវិបត្តិជនអន្តោប្រវេសន៍មិនមែនជាបញ្ហារបស់អឺរ៉ុបតែម្នាក់ឯងទេតែអឺរ៉ុបក៏កំពុងតែទទួលរងសម្ពាធពីខាងក្រៅដោយសារត្រូវរ៉ាប់រងជនភៀសខ្លួនដែលរត់គេចពីសង្គ្រាមនៅតំបន់ដើមបូព៌ាទៀត សหภาพยุโรปกำปองแต่ตุนซาวก็โดยสารแต่สหภาพยุโรปบัดบังหมดสำลันคือสหรัฐอเมริกาลูกโดนัลด์ทรัมป์มันได้สำแดงสามกิจเพียบชิมวยสหภาพยุโรปเต้ตัวเต๋อเวงคือกวาดออฟออได้อรบใบบักนี้สหภาพยุโรปกันลองมองแต่งแต่สมัยจังบันทายประเทศสมาชิกห้อยมันได้นึกสมานดอลเต้ท่าสมาชิกจะหนังดอกคลุนเจงโดยไล่องกฤษบานสำหรับจัดลูดเจ้าเนวีอรบยกรุยคลุนแต่มาในไอเจรนาชิดยงในตามประเทศสมาชิก กำปองแต่บอมพลายสิทธิสมัยในการก่อสร้างมหากรุสานิจีนิยมเมียนในทางอัตมานิยมหายได้เชี่ยนตะดอการสอบคณีสอบเนตโดตีสอบสมาชิกโดตีการสอบคณีจรนันคณีหนึ่งน้อมตะโรกาใบบะไอกาใบบะหนึ่งน้อมตะโรกสังเกตวิบัติเศรษฐกิจวิบัติชนเพคลวนการกลุ่มริมกำแพงในอำเภอเพลแบกกันการการล้างในกำดักทันใดแต่อ่อนนิสสังตะจีปัญหาร่วมมันแมนจีปัญหาระบบประเทศนามวยแต่มาในไอโนตีโดยชนะดังใบรอสลายปัญหาดังนี้คือเมียนวิธีแต่มวยกดคือรวบรวมคณียกประหยัดร่วมจิตถมจำกังวิบัติกัดมันบะแต
ដើម្បីយកឈ្នះចិត្តមនុស្សទាំងពីរនេះគឺត្រូវសាមគ្គីគ្នាទេសនាសាព័ត៌មានតកសាច់ខ្មែរដែលចេញផ្សាយនៅថ្ងៃនេះបានផ្ដោតទៅលើប្រធានរឿងអ្វីខ្លះតើទៅនេះសូមស្ដាប់សេចក្ដីរាយការណ៍របស់ស៊ុនមីសារឿងធំជាងគេសម្រាប់កសាច់ភ្នំពេញប៉ុស្តិ៍នៅថ្ងៃទី8កុម្ភៈនេះគឺលោកសំរៀងស៊ីកុំរៀមប្តឹងលោកហ៊ុនសែននិងលោកហេងសំរិនខណៈដែលទីសវណ្ថាចូលបំភ្លឺនៅតុលាការ
អមជាមួយរូបភាពកញ្ញាធីសវណ្ណថាផ្ដល់បទសម្ភាសន៍ដល់អ្នកសារព័ត៌មាននៅមុខតុលាការក្រុងភ្នំពេញនោះកាសែតបានរាយការណ៍ថាលោកសំរង្ស៊ីមេដឹកនាំបពប្រឆាំងដែលកំពុងតែរស់នៅឯក្រៅប្រទេសបានគម្រាមប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនប្រធានរដ្ឋសភាកាន់តុលាការអន្តរជាតិពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិគឺការសម្លាប់រង្គាលតាក់ទងទៅនឹងផែនការកែនប្រជាពលរដ្ឋឲ្យទៅស្លាប់តាម
ដែលបានបញ្ជាឲ្យសមាជិកសភាអាមេរិកកាំងអេអាយអេសជាតាមរយៈសន្ធិសញ្ញាម៉ាស្ទ្រីតនេះហើយបានផ្ដឹងទាមទារសំណងមួយលានដុល្លារពីរូបលោកដោយផ្ដឹងរឹបអូទ្រព្យសម្បត្តិទីស្នាក់ការកណ្ដាលគណៈបកហើយការពីថ្ងៃម្សិលមិញទៀត កញ្ញាធីសវណ្ណថាដែលជាសកម្មជននយោបាយវ័យក្មេងដែលគេមើលឃើញថាមានភាពស្និទ្ធស្នាលជាមួយនឹងគណៈបកប្រជាជនកម្ពុជាក៏បានបង្កើនការទារសំណងពីលោកសំរងស៊ីពី 23នាក់នាំពាក្យនៃគណៈបកប្រជាជនកម្ពុជាបានចាត់ទុកការចោទប្រកាន់របស់លោកសំរងស៊ីទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនពាក់ព័ន្ធនឹងផែនការកប្រានវិថាជាជីវិតនយោបាយចុងក្រោយរបស់លោកមុនពេលដែលត្រូវបានបញ្ចប់បន្ទាប់ពីច្បាប់ស្តីពីគណៈបកនយោបាយនឹងត្រូវបានធ្វើវិសោធនកម្មនាពេលឆាប់ៗខាងមុខនេះ ដែលឡៃរឿងធំជាងគេរបស់កសែតកម្ពុជាដេលីគឺការបើកសាមណការជំនុំជម្រះនៅក្នុងករណីលោកបណ្ឌិតកែមលៃនិងចាប់ដើមនៅខែក្រោយកសែតបានដាក់ចំណងជើងថាការបើកសាមណការជំនុំជម្រះនៅក្នុងសំណុំរឿងធ្វើគិតកម្មលោកបណ្ឌិតកែមលៃនិងចាប់ដើមនៅសប្តាហ៍ក្រោយកសែតបានរាយការណ៍ថាចៅក្រមប្រធានក្រុមប្រឹក្សាជំនុំជម្រះបានលើកឡើងការពីថ្ងៃម្សិលមិញថាការបើកសាមណការដែលគេរំពឹងទុកជាយូរមកហើយលើសំណុំរឿងរបស់អតីតហ៊ានម្នាក់ ដែលត្រូវបានចាប់ប្រកាន់ពីបទធ្វើឃាតលោកកែមលៃអ្នករិទ្ធគុណធ្ងន់ធ្ងន់លើរដ្ឋាភិបាលទាំងកណ្ដាលថ្ងៃចែនៅសមាជិកមួយកន្លែងក្នុងរាជធានីភ្នំពេញនោះនឹងត្រូវចាប់ផ្ដើមនៅថ្ងៃទី 1 មីនាខែក្រោយនេះតុលាការបានប្រកាសថាខ្លួនបានបិទការស៊ើបអង្កេតកាលពីខែធ្នូប៉ុន្តែមិនបង្ហាញថាតើការស៊ើបអង្កេតនេះមានទទួលបានលទ្ធផលយ៉ាងណាដែរឬទេពាក់ព័ន្ធទៅនឹងការធ្វើឃាតកម្មដ៏រំជើបរំជួលទូទាំងប្រទេស ដែលមនុស្សជាច្រើនជឿថាគឺជាការធ្វើឃាតដែលរដ្ឋាភិបាលនៅពីក្រោយលោកចៅក្រមលៀងសំណាងបានប្រាប់កាសែតដេឃេមបូឌៀដេលីថាតុលាការនិងបាល់សាវនាកាសាធារណៈពាក់ព័ន្ធនឹងការស្លាប់របស់លោកបណ្ឌិតកែមលីនៅថ្ងៃទី 1 មីនានេះដែលឡៃរឿងធំជាងគេរបស់កាសែតខ្មែរថែមនៅថ្ងៃនេះគឺតម្លៃដំឡូងមីនៅតែបន្តធ្លាក់ចុះនៅក្នុងរដូវប្រមូលផល អមជាមួយរូបភាពប្រជាពលរដ្ឋកំពុងតែហាលដំឡូងមីរបស់ខ្លួននៅលើផ្លូវជាតិកាសែតបានរាយការណ៍ថាតម្លៃដំឡូងមីសម្រាប់ការនាំចេញនៅតែបន្តធ្លាក់ថ្លៃនៅក្នុងរដូវប្រមូលផលនេះខណៈដែលទីផ្សារនាំចេញសម្រាប់ដំឡូងមីកម្ពុជាត្រូវបានគេអះអាងថាបានកាត់បន្ថយការនាំចូលនិងចំនួនរោងចក្រកែច្នៃដំឡូងមីនៅក្នុងស្រុកនៅមានកម្រិត តាមសំណេររបស់ខ្មែរថែមតម្លៃដំឡូងមី1គីឡូក្រាមគឺ4រយដល់រៀលហើយតម្លៃដំឡូងមី1គីឡូក្រាមសម្រាប់ដំឡូងមីស្រស់នោះគឺមានតម្លៃ160រៀលតែប៉ុណ្ណោះប្រធានកសិកម្មខេត្តរតនគិរីបានប្រាប់ខ្មែរថែមថាតម្លៃដំឡូងមីនៅក្នុងការនាំចេញនៅរដូវប្រមូលផលនេះធ្លាក់ថ្លៃគឺដោយសារតែកត្តាខាងក្រៅពូគឺតម្រូវការនៅក្នុងទីផ្សារនាំចេញនិងទីផ្សារអន្តរជាតិមានការធ្លាក់ចុះ ដែលឡៃរដ្ឋសម័យកម្ពុជាវិញបានចាប់អារម្មណ៍ទៅលើបញ្ហាសេដ្ឋកិច្ចកាសែតបានដាក់ចំណងជើងពីរជួរធំជាងគេលើទំព័រមុខថាកម្ពុជាមានតម្រូវការហិរញ្ញប្បទាន 12 ទៅ 13 ពាន់លានដុល្លារសម្រាប់វិនិយោគសាធារណៈកាសែតបានរាយការណ៍ថាលោករដ្ឋមន្ត្រីស្ដីទីនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុវង្សីវិសុទ្ធបានថ្លែងឲ្យដឹងថាកម្ពុជាមានតម្រូវការហិរញ្ញប្បទានយ៉ាងច្រើននៅក្នុងរង្វង់ប្រមាណពី 12 ទៅកាន់ 13 ពាន់លានដុល្លារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅក្នុងទស្សវត្សរ៍ខាងមុខនេះ កន្លងមកថាវិការវិនិយោគសាធារណៈជាទូទៅគឺបានប្រើប្រាស់នៅថាវិការដែលមានប្រភពទាំងស្រុងពីខាងក្រៅក៏ប៉ុន្តែនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះគឺបានប្រើប្រាស់នៅប្រភពថាវិការផ្ទាល់ខ្លួនខ្លួនឯងប្រមាណ 1/3 ហើយប្រភពពីខាងក្រៅបានធ្លាក់ចុះមកនៅត្រឹម 2/3 តែប៉ុណ្ណោះ បត់យកា
ទម្រង់លំនៅឋានក្នុងតម្លៃទាបដែលជាគម្រោងរបស់ក្រសួងដែនដីនគររូបនីយកម្មនិងសំណង់ជាមួយនឹងក្រុមហ៊ុនឯកជនមួយបានចាប់ផ្ដើមទទួលពាក្យស្នើសុំទិញពីពលរដ្ឋហើយនៅពេលនេះទីស្នាក់ការទទួលពាក្យទិញនេះគឺស្ថិតនៅក្នុងសង្កាត់ចក្រអង្រែក្រោមប៉ុន្តែសំណង់ផ្ទះគឺនៅក្នុងខេត្តកណ្ដាលពលរដ្ឋដែលជាអ្នកមានចំណូលទាបពិសេសមន្ត្រីរាជការបានស្វាគមន៍គម្រោងនេះតែបានត្អូញត្អែរថានៅឆ្ងាយបន្តិចតទៅនេះសូម
ហ៊ុនសែនបានសម្រេចចិត្តបើកការជាមួយក្រុមហ៊ុនឯកជនមួយឈ្មោះថាវល់ប្រិតឡែនដែលសាងសង់សម្រាប់លូអល់មន្ត្រីរាជការបានផ្ដើមទទួលពាក្យសុំទិញពីពលរដ្ឋហើយនៅពេលនេះការិយាល័យទទួលពាក្យសុំទិញផ្ទះនៅក្នុងសង្កាត់ចក្រអង្រៃលើពីស្ពានព្រះមនីវង្សបន្តិចបានបើកទ្វារតាំងពីថ្ងៃទី4ខែកុម្ភៈមកម្លេះ លោកនូចាន់ឌីតំណាងឲ្យក្រុមហ៊ុនបានដឹងថានៅក្នុងដំណាក់ការដំបូងនេះមានវិជាបរដ្ឋគ្របដោយអ្នកបានទៅដាក់ពាក្យសុំទិញផ្ទះនោះទាំងយោធាទាំងគាត់ថាមន្ទីរពេទ្យខាងប៉ូលីសទាំងរដ្ឋបាលអីផ្សេងៗហ្នឹងគឺគាត់មកបានច្រើនដែរបងណាថ្ងៃនេះបានថាតែគាត់អញ្ជើញមកចុះឈ្មោះហ្នឹងរហូតដល់4-5 រយអ្នកដែរបងណាការយ៉ាឡៃក្តារផងខាងយើងនៅលើផ្លូវជាតិទី2ហ្នឹងគឺមុខសាលាសង្កាត់ចក្រក្រៅបងណាខាងក្រុ
ចាប់ពីម៉ោង8ដល់ម៉ោង5ម៉ោងណាអ្នកចាំទទួលពាក្យសុំទិញផ្ទះពីពលរដ្ឋបានបញ្ជាក់ថាពលរដ្ឋទៅដាក់ពាក្យសុំទិញផ្ទះត្រូវភ្ជាប់ទៅជាមួយនៅឯកសារមួយចំនួនឯកសារបញ្ជាក់ពីអត្តសញ្ញាណនិងប្រាក់ចំណូលរបស់ខ្លួនខាងក្រុមហ៊ុនតម្រូវការនេះមានមួយចំនួនមកណាដូចជាអត្តញ្ញាណប័ណ្ណច្បាប់តាមហើយគូរសាណាបើអត់ពីពាក្យគេចង់ការងារស្រាប់ការងារអញ្ចឹងណាពីក្រសួងហ្នឹង ឬមិនអាចធ្វើការគាត់មានការរដ្ឋភិលចេញដោយសហការងារចេញដោយក្រសួងហ្នឹងប៉ុន្តែអនុវាសិលក្ខណ្ឌបន្តបន្តទៀតបងហើយបើសិនជាដើម្បីកម្អល់គាត់ស្មុគស្មាញច្រើនតែដំបូងឡើយគាត់សូមឲ្យគាត់មានអត្តញ្ញាណប័ណ្ណស្រាប់តាមពីអ្នកឧស្សាហ៍គាត់ហើយនឹងទៅធ្វើការគពីហ្នឹងគម្រោងផ្ទះតម្លៃទាបជាង ពួកគាត់គ្មានលទ្ធភាពទិញផ្ទះក្នុងតម្លៃខ្ពស់បាននោះទេនៅពេលដែលប្រាក់ខែនិងប្រាក់ចំណូលទាបការពីថ្ងៃទី7ខែមករាកន្លងមកនេះលោកជីសុផារ៉ារដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកបានអញ្ជើញបើកការដ្ឋានសាងសង់ផ្ទះដែលមានតម្លៃទាបជាងក្រុមហ៊ុនឯកជននេះក៏ប៉ុន្តែវាស្ថិតនៅឆ្ងាយពីទីក្រុងភ្នំពេញបន្តិចមកបានមានផ្ទះមានអីឲ្យមន្ត្រីរាជការអញ្ចឹងគេថាល្អដែរសម្រាប់អ្នកដែលគ្
ពីកម្រោងនេះនៅឡើយទេជាគ្រូបង្រៀននិងជាប៉ូលីសដែលកំពុងបម្រើការងារនៅម្ដងវិមានឯករាជ្យពួកគាត់មិនដឹងពីការផ្ដើមលុបផ្ទះនេះទេការពីថ្ងៃច័ន្ទទី 6កុម្ភៈនោះនៅពេលដែលពួកគាត់កំពុងរងចាំទីផ្ទះបែបនេះនោះមិនដឹងថាវាធ្វើនៅកន្លែងណាអត់ទាន់ច្បាស់លាស់ទេណាប៉ុន្តែឃើញគម្រោងនោះវាល្អថាបង់ 10%ហ្នឹងប៉ុន្តែដល់ពេលយើងថាមិនដឹងទីតាំងនិងសង់នៅទីណាកន្លែងណាមកមន្ត្រីរាជការបានចាប់អារម្មណ៍ខ្លាំងចំពោះគម្រោងនេះ ពួកគាត់និយាយថានៅពេលដែលតម្លៃផ្ទះចេះតែឡើងថ្លៃដោយពេលបច្ចុប្បន្ននេះផ្ទះឯកជនដែលមានតម្លៃពី 60,000 ទៅ 80,000 ដុល្លារជាមធ្យមនោះគឺថាបើពឹងលើប្រាក់ខែមន្ត្រីរាជការដែលមានជាមធ្យមពី200ដុល្លារនោះมันអាចទិញផ្ទះទាំងនោះរស់នៅបានទេជាគ្រូបង្រៀនបង្រៀនជិត 20ឆ្នាំមកហើយគាត់បាននិយាយថាគាត់ធ្វើគ្រូពីអ្នកប្រៃប្រពន្ធ ក៏ប៉ុន្តែបច្ចុប្បន្ននេះគាត់នៅជាមួយម្ដាយនៅឡើយទេគេមកតែប៉ុណ្ណឹងធ្វើ2ឆ្នាំហើយបានប៉ុណ្ណឹងយើងគាត់រើបានដល់ហូបហ្នឹងខ្ញុំថាខែប៉ុណ្ណឹងចាំមកកូនខែ 6 ហ្នឹងគឺបិញខ្រាន់ខ្ញុំកូន 6 នាក់ហ្នឹងគាត់ណាបើកូន 3 ហ្នឹងហូបរាល់ថ្ងៃហ្នឹងវាអស់បាត់ខែខែពីមុនវាឡើងតតតទៅម្លឹងវាបានកៅសមឺនម្នាក់កៅសមឺនហ្នឹងកៅសមឺនជាងហ្នឹងប៉ុណ្ណឹងបូករបទៅគាត់ថាច
con chờ nó ở đây nơi nơi mà chờ sao mà nói bàn đi của sơ cam phần mang chân nằm của lo mới bắt đầy xóa đặt chân nằm đặt khai nên đặt khai đặt chân nằm thả quát lòng bạc của bàn tay lục rù rút ní bàn dây thả miền lục rù nẹ rù bằng riêng lực nông xà la chừng mùi quạt xe tiết lòng bạc trên quạt tự tiết lòng bạc đòi xa lục rù tiếng lúc chù bà tía chù bình tục kê xa nạ nơi phòng bà bàn bà nạ cầm rôn nắng ai bằng lùa nhắn được rù bằng mà rơi ấy còn miền là tập tiếp buồn đọc hay chân nằm vậy nhắn
ប៉ុន្តែខ្ញុំភ័យឆ្នាំតែអត់មានសល់អីផងជីមន្ត្រីប៉ូលីសម្នាក់គាត់បាននិយាយថាមន្ត្រីប៉ូលីសសាក់តូចតាជាច្រើននៅពេលបច្ចុប្បន្ននេះគ្មានផ្ទះជាកម្មសិទ្ធិរបស់ខ្លួននោះទេដូច្នេះពួកគេចង់ទិញផ្ទះក្នុងតម្លៃថោកហើយបងរំលោះ200នេះដែរជួនការប្រពន្ធហើយអញ្ចឹងនៅមួយម៉ែក្មេងអីចង់បាយផ្ទះពីម៉ែក្មេងបាយអីអញ្ចឹងអញ្ចឹងក៏រហូតដល់ផ្ទះតែហ៎ក៏រហូតតាមអ្នកខែប្រកបដែរដូចខ្ញុំនិ
องเด้อพี่น้องคืออดเมียนยกประคายก็ตรมบ่อยกันว่าตรมมันตรมปีรอยหาจังแต่กดกงโกนเรียนเรียกแปะลวนไอ้บุปผลโกนไอ้ใบใจกบสอบจังอ่ะจังทำร้อยไอ้ร้อยขอมร้อยไอ้นั่งบางแค่ผมเปิลใบเหมือนเวียบตามอะไรเกี่ยวไงนี่เวียถือบ้องมาขายเราหมาเราปรามร้อยหกร้อยวันเนาะมาปรามยังทำปรามร้อยห้าเจ้าใจอามินหลับเสียบองไงบุประคายบอกกอดบานตาตรมปีรอยหายนั่งกอดมินหลับเสียบองไงจังบอกกอดมินหลับเสียบองคือหลับเสียบองแต่มาร้อยหรือก็มร้อยจะให้ถึงตัวบ้านมันตรีอิจกาบานสวากกุ้งเตียนึกนองลำไรซอมรุมนี่ก็บรรดาปุกกอดคลั่งเยียธาตีตังลุมเนื้อทานุเวียนเอชไงปีติกรองปีคือสถานึกนองไข่กันดาได้มีนจำง่ายประมาณชีเจียงดอกกิโลเมตรปีติกรองพนมปีนี่น้องบ่าวเตียนึกชนายแบบนี้คือการแต่ลุมบะดอกปุกกอดลุมบะนองกาทวนดาหมอกของปีนการเงียนึกปีได้ประคายติดนุยมกระทันยังไงบ่าวท่าปานเธอจะไม่ซองจิตกรองแต่จิตไหลเธอกาตื้อเมื่อทางปูหิจิ้วกับบ้านเจ็ดเธอหลายเธอกาได้เวทสมบูรณ์เจนโจเติมมาไปดับไปยอมเธอกาในกระดาษกรองในหัวตัวในสมาร์ทน้องจิ้มมาเหมือนตัวลูกนูจันดีนำนางออยกรมฮุนวอลบริดแลนด์ได้กำปองประจำกาตัวเปี่ยสมติปิยาปีปรอดในขนมการยาลัยรบลูกลูกบานเยธาบรรทออปีตัวเปี่ยปีปรอดนี่เติร์ทางกรมฮุนหนึ่งตัวสูงหนึ่งเธอกาสมรัยทัตตาปรอดน้ำเมียนแหลกทานกรุบกร้อนหนึ่งตัวบานเสด็จติปิยานูและแต่พอนึงเตยเกี่ยวกับนึกน้องรุมบงไข่เมษาขังมุกนี่ปัจจุบันนี้ก่อนวันมาผมเป็นแบงค์บ้านดำใบนาคำติงนะไอพี่สาวระยะที่ได้ยื่นทายคนถือเป็นนามเพียงอัตวันเลยวันนั้นอัตวันดีข้างคณะกรรมการกรมพ้นก่อนนึงถือแต่ละมือสั่นหมดนะไอระยะที่ได้ก่อนนึงถือดังนู้นน้องอมลองเกอปีเด็กแค่นึงหมดนะไอปีกลางผมรู้เพราะยื่นในยื่นทางตามกระดอยจีเราจีเรียนแบบไทยหรือเบทูมก็เออหมดนะคมการคุณสมบัติหายกระดาษส่งจุดเดียท่ากรมรวงสังสองพิจารณาดำไหลตีบนี้กรุงสังสองจำนวนเชื่องปีปอนเวงหายดำไหลก็เนินมันตอนประกอบได้ก็บรรทายประหายจิตสัตว์ในขนมฉันหลอกปีเมินปรามป้อนตือใบเมินปรามป้อนดอลล่าขนมวิลเวงโลกในสลับจิตมิตรการวิธีปรมิตรอยากเป็นมิมรบวิชุบรังอันตรายเช่น RFI ในประเทศนี้มาเชื่อมมาดาที่บรรจับหายบรรทออปีนี้กู้จีการวิธีปรมิตรชีพิศาบารังระยะเป็นมิมรจับปีวิเลียมมังปรามไว้ดามมังปรามบุบรักวิชุบรังอันตรายเช่น RFI สมองคุณชมพูเพื่อกระไดพิบรบอันลูกเนี้ยได้ตายแต่ก่อนเทอร์ในการสร้างบ่อยยิงหากชมก็มันเพลย์องคุณชมพูใส่หาได้บานช่วยสำรองสำรวจภายในประชาธิปไตยในประเทศชมสำนับในสักครั้งในวิชุบรังอันตรายเช่น RFI สมองคุณนั่งสมกรบเลีย